សូមស្វាគមន៍មកកាន់កម្មវិធី Cook and Chill by Cambodia Premium។ មួយរយៈហ្នឹងបងចូលចិត្តញ៉ាំគ្រឿងសមុទ្រមែនតើហ្មងណាសំខាន់គ្រឿងសមុទ្ររបស់ស្រុកអែមហ្មង។ បងចូលចិត្តញ៉ាំគ្រឿងសមុទ្រខ្ញុំចូលចិត្តគ្រឿងសមុទ្រហើយចាសាទៅសមុទ្រទៀត មែន។ ដោយសារតែ stress ពេលខ្លះធ្វើការងារហត់នឿយតានតឹងអញ្ចឹងខ្ញុំចូលចិត្តទៅលំហែកាយនៅសមុទ្រវា relax តាមចោលស្ដាប់ ដូច ស្ដាប់ប្រឡូកសមុទ្រណា មែននេះអី relax ណា មែននេះអី មិនវិញ។ សង្ស័យហ៎ទៅជាអ្នកគ្នាសង្ស័យដូចខ្ញុំអត់? ចាក់ហូបទៅ ពីព្រោះអីកំដន់អាពីព្រោះអីពេលប្រឡងហ្នឹងខ្ញុំឮថាមានកកើម្នាក់មកពីសមុទ្រដែលគេស៊ីកមួយគ្នាខ្ញុំមានអារម្មណ៍ថាកកើហ្នឹងគឺខ្ញុំអស់គ្នាចង់ដឹងថាខ្ញុំទាយត្រូវមិនត្រូវតាសូមស្វាគមន៍ ស្វាគមន៍ សូមស្វាគមន៍ ចេញមកអញ្ចឹង ទៅមកមកអញ្ចឹងថៃហ្នឹង ចង់ចុះ password ដៃបងឯងទៀតហ្មងសង្ស័យហ៎ ហាសុំហ្នឹងណាអត់ឃើញនេះតា នេះស នេះសាពេលលោកអង្គត្រូវហើយ Hello យូទូ បាទ អេចេះកុហកបងតិចនឹងហាក់ បាក់ស្កេះហ្នឹង ធ្វើការមួយគ្នាយូរធ្វើ MC មួយគ្នាមិនបាក់កុហកគ្នាឯងចឹងអត់យល់។ ថ្ងៃនេះគឺម្ហូបរបស់ខ្ញុំរៀងពិសេសដែរគឺ spaghetti ខ្មៅក្រឡុកជាមួយគ្រឿងសមុទ្ររបស់យើងហើយសំខាន់គ្រឿងពិសេសរបស់យើងគឺគ្រឿងខ្មែរដូចគ្នាយើងអាចច្នៃជាមួយម្ហូបអឺរ៉ុបបានដូចគ្នា និយាយថាយើងទឹកពីទឹកណា បាទមក ចាក់ ចាក់មកអត់ពិបាកទេយើងទៅលាងគ្រឿងសមុទ្រហើយបានស្អាតទៀត ដាក់មកលិចហ្មងដាក់មកលងហ្មងណា OK ប៉ុណ្នេះបានអូឆ្អែតនេះ អើយធ្វើម្ហូបមកជ្រៀងញ៉ែគ្នាទៀតរបៀបម៉េចរបៀបម៉េចហ្នឹងអា10 9 8 7 6 5 4 3 2 1អេ ខ្ញុំធ្លាក់ខោយបងមិញណា។